នេះគឺជាផ្សារវត្តស្វាយបងប្អូននៅក្នុងភូមិស្វាយធំឃុំអូតំបង2ស្រុកសង្កែខេត្តបាត់ដំបងចា៎ថ្ងៃនេះគឺមកដើរផ្សារវត្តស្វាយនេះម្ដងព្រោះអីខានមកយូរហើយបងប្អូនហើយផ្សារវត្តស្វាយនេះគឺមានយូរណាស់ហើយតាំងពីខ្ញុំមិនតាន់កើតមកម្លេះនិយាយរួមទៅអ្នកភូមិគឺគាត់មកទិញនៅនេះឯងគឺចិត្តតែហើយរបៀបគាត់លក់ខ្ញុំមកលើកនេះគឺថាប្លែកមែនទែនដោយសារតែការពីដើមមានតែតូបទូចទូចប្រហែលជា4-10តូបអីទេប៉ុន្តែឥឡូវនេះគឺតូបច្រើនមែនទែនហើយក៏មានលក់អីវ៉ាន់ច្រើនផងដែរតែថាមិនច្រើនដូចផ្សារបឹងឈូកផ្សារថ្មីអីទេគ្រាន់ថាកន្លែងយើងទិញម្ហូបទៅអីលក្ខណៈនៅក្នុងភូមិស្រុកភូមិយើងធម្មតាអញ្ចឹងណាបងប្អូនហើយកាលពីជំនាន់ខ្ញុំនៅទូចហ្នឹងព្រឹកឡើងគឺខ្ញុំដឹងតដើរមកផ្សារវត្តស្វាយនេះហើយដើម្បីមកទិញអីញ៉ាំដល់ពេលមកម្ដងទៀតទៅគឺតែឡើងធំមានកូនពីរហើយបងប្អូនអើយហើយខានមកផ្សារនេះប្រហែលជា10ឆ្នាំហើយនិយាយរួមទៅតាំងពីខ្ញុំទៅស្វីសមកគឺខ្ញុំអត់បានដើរមកទិញម្ហូបនៅនេះទៀតទេតែម៉ាក់ខ្ញុំទេគាត់មករាល់ថ្ងៃហើយនេះគឺបងស្រីដែលគាត់លក់បាញ់ឌុកហ្នឹងណាដែលខ្ញុំទៅថតបាញ់ឌុកអ៊ំស្រីនៅចិត្តផ្ទះគាត់ធ្វើហ្នឹងបងប្អូននេះគឺកូនគាត់គាត់លក់នៅផ្សារវត្តស្វាយហ្នឹងឯងបើសិនជាបងប្អូនចង់ញ៉ាំគឺបងប្អូនអាចមកទិញបានចានៅច្រកផ្លូវទៅវត្តស្វាយធំចានៅខាងអូតំបង2គឺបងប្អូនមកទៅឃើញហើយហើយគាត់មានលក់នំបាញ់ឌុកលក់ស្វាយត្រាំស្វាយអីរបស់គាត់គឺឆ្ងាញ់មែនទែនស្រួយស្រេះឆ្ងាញ់ហ្មងហើយខ្ញុំដើរមកខ្ញុំឃើញត្រឡងវែងវែងនេះខ្ញុំស្មានតែសាគូថារមកទិញសាគូទៅពេលដើរមកដល់គឺត្រឡងសោះហើយបន្លែប្លុកអីគឺតម្លៃធូរថ្លៃឯងបងប្អូននិយាយរួមទៅគឺសមល្មមសម្រាប់អ្នកស្រុកអ្នកភូមិហើយដើរមកអញ្ចេះនៅឃើញការពីចំណន់ខ្លួនឯងនៅក្មេងៗដើរមកទិញបរទិញនំចុកទិញអីចឹងទៅហើយបើថាថ្ងៃខ្លះទៀតគឺមកអង្គុយទៅជុះក្អៅទៅជុះនៅផ្សារវត្តស្វាយនេះឯងអើយបងប្អូនអើយអនុស្សាវរីយ៍ច្រើនណាស់នៅក្នុងស្រុកភូមិខ្ញុំនិយាយរួមទៅដូចថាកន្លែងដែលយើងធ្លាប់កើតកន្លែងដែលយើងធ្លាប់រស់នៅចឹងណាហើយដើរមកឃើញកន្ទាវបងស្រីចាំមុនដំបូងឃើញគាត់ទៅសេះដាក់ទៅកន្ទាវអត់ដឹងថាគាត់មានលក់អំបោឲ្យបងប្អូនដល់តាដើរមកវិញបានសួរគាត់ថាបងមានលក់ទឹកកន្ទាវហើយគាត់ថាគាត់មានទាំងអស់នឹងមានតាំងពីបបោបាយស្រូបបាយអីទៅក៏អង្គុយញ៉ាំបបោមួយកន្លែងគាត់មិនសន្ទុះទៅហើយដើរមកទៀតឃើញគេលក់បន្លែលក់អីលក់កសាំងលក់អីចឹងទៅចង់ទិញហើយបងស្រីហ្នឹងក៏គាត់ប្រាប់ត្រង់ទៀតគាត់ថាកសាំងទុនឯអូនមិនបាច់ទិញទេចាក៏អត់ទិញទៅហើយក៏ដើរមកទៀតឃើញក្តាមប្រៃតំណងក៏ទិញបានក្តាមប្រៃបន្តិចហើយនិយាយពីថាក្តាមប្រៃបងប្អូនអើយគឺជាតិគាត់ត្រាំចេញមកគឺអត់ប្រៃអត់អីទេយើងលីគ្រឿងញ៉ាំទៅគឺឆ្ងាញ់ហ្មងហើយយើងនៅស្វីសគឺមានក្តាមស្រស់ស្រស់ថ្មីថ្មីអញ្ចឹងណាបងប្អូនសិតតែក្តាមកោយកមកត្រាំអញ្ចឹងទៅប្រៀបអីបានជាមួយនឹងស្រុកយើងហើយបន្លែផ្កាគឺថាអូយថ្មីថ្មីស្រស់ស្រស់ចាចង់បានលឹងអំពិលលឹងអំពិលចង់បានផ្សិតគឺផ្សិតនិយាយរួមទៅចង់បានអីបានហ្នឹងហ្មងអត់ចេះខ្វះទេសបោហូហៀនណាហើយនិយាយពីថាតកួនអីហ្នឹងគឺអូយទាំងបាច់ទាំងបាច់ហើយតម្លៃគឺធូរថ្លៃទេចាអ្នកមកពីស្រុកគេឃើញចេះចេះគឺថាខ្វះកោណាបងប្អូននិយាយរួមទៅយើងគ្រាន់តែដើរឃើញយូនិយាយពីខ្វះកោពួកអីសិតតែជារបស់កម្រយើងក្របានញ៉ាំយូហើយទៅបីជានៅស្រុកគេមានលក់ក៏អត់ដូចនៅស្រុកយើងដែររបស់អត់ថ្មីអត់ស្រស់ល្អដូចនៅស្រុកយើងទេជាពិសេសចរិតអីនេះចាអត់មានទេណានៅស្វីសតិចថានៅស្វីសមានលក់ចរិតលក់អីអត់មានទេខ្យងអីតិចថាបានមកទាំងសបកទាំងអីចេះគឺអត់ទេបងប្អូនអើយគេឆ្កឹះយកតែក្បាលវាបន្តិចតិចនឹងឯងហើយសាច់ខ្យងក៏អត់ឆ្ងាញ់ដែរយល់ទៅគេបកកគេអីបើថាខ្យងនៅស្រុកយើងវិញអូយដាក់ស្ងោរអាំងអីចេញមកគឺចេញជាតិហ្មងហើយនេះគឺត្រីត្រីក៏ថ្មីថ្មីស្រស់ស្រស់ហើយតម្លៃគឺធូរធូរមែនទែនចាហើយ
នៅស្វីវិញមានអីបងប្អូនណាឲ្យសត្វត្រីកកនឹងហើយក៏បានត្រីស្រែត្រីអីញ៉ាំដែរយើងនៅស្រុកនៅភូមិចាភិកច្រើនកន្លែងខ្លះក៏កក់លក់ត្រីស្រែកន្លែងខ្លះលក់ត្រីចំត្រីអីចឹងទៅមានតាមធឺចឹងណាហើយអ្នកលក់នៅស្រុកយើងគឺថារស់រីរតណាចាឃើញយើងមកចឹងទៅគាត់និយាយប្រាប់យើងត្រង់ត្រង់អត់មានថាលាក់លៀមអីចង់ឲ្យតលក់ដាច់ចេញផុតផុតអីគឺអត់ទេឥឡូវនឹងបន្តពីដើមមកស្ទុះទៅគឺថាមកអង្គុយបបោសិនបបោញ៉ាំបបោរបស់គាត់នេះអើឆ្ងាញ់ណាស់បងប្អូនអើយបបោរមួយចានក្តៅក្តៅហុយហុយនិយាយពីថាញ៉ាំទៅជាតិរើជាតិនៅស្រុកនោះគ្លៀនបបោរម្ដងម្ដងធ្វើបែកញើសខ្ចាយត្រង់បានញ៉ាំម្ដងនេះមានអីតែឃ្លានបានញ៉ាំហីនឹងហើយហើយដើរផ្សារមកស្ទុះគឺបានតែប៉ុណ្្នឹងឯងហើយដើរដើរទៅឃើញអ៊ំលក់នំពងក៏ថាងអ៊ំអស់នំពងក៏ថាងនេះក្មួយចែកពីអ៊ំមកថងទៅអ៊ំលក់ឲ្យតាក៏ប៉ុតគាត់ទិញទុកភាសាខ្លួនឯងដល់គាត់ឃើញខ្ញុំចង់ញ៉ាំគាត់ចែកឲ្យខ្ញុំមកថងចំទៅអរគុណគាត់មែនទែនឥឡូវនេះដើរមកវិញក៏បងស្រីចតថាចាក់ណេះមីអូនបងហ្វ្រីស្វាយត្រាំឲ្យក៏បានស្វាយត្រាំមកបងប្អូនឲ្យស្រួយស្រេះចែកគ្នាច្រឡំបើអំទេសលន់នៅផ្ទះចាប៉ុណ្្នឹងឯងបងប្អូនឥឡូវនេះគឺខ្ញុំចាប់ផ្ដើមទៅផ្ទះវិញហើយហើយក៏ឈុនໃຫយលេងអីមួយបងស្រីមកស្ទុះចឹងណាពួកអីសិតតអ្នកចិត្តផ្ទះគ្នាទេស្គាល់គ្នាតាំងពីទូទូចុះនឹងហើយជំនាន់គាត់រៀបការនឹងខ្ញុំនៅធ្វើកូនដាក់ឲ្យគាត់នឹងឥឡូវខ្ញុំឡើងធំដែរហើយចាអញ្ចឹងអរគុណបងប្អូនដែលបានតាមដានទស្សនាវីដេអូនេះហើយបើសិនជាពេញចិត្តណាកុំភ្លេចជួយ share វីដេអូហើយ follow page ឲ្យបានច្រើនផងនេះគឺត្រីកធលលីងកពីហើយនឹងបងប្អូនទេសសាច់ក្តាមបងប្អូនទេសបងក្តាមបងប្អូនចង់បានកុំភ្លេចឆាតចូល page ទាំងអស់គ្នា